សូមជ្រះថ្លាអនុមោទនាសម្ដាប់បន្តនៅក្នុងដំណើរនៃរឿងរបស់ព្រះមហាបាលឬក៏យើងហៅថាព្រះចក្របាលថេរដោយសេចក្តីជ្រះថ្លាគ្រប់គ្រប់ព្រះអង្គនិងគ្រប់គ្រប់គ្នាសូមអនុមោទនាពួកភិក្ខុនោះបានប្រាប់ដំណឹងដល់ប្អូនប្រុសរបស់ព្រះថេរៈបានប្រាប់ដំណឹងដល់ប្អូនប្រុសរបស់ព្រះថេរៈកាលភិក្ខុទាំងឡាយខមាទោសព្រះថេរៈហើយណាក៏ចូលទៅកាន់ខាងក្នុងស្រុកពួកមនុស្សនិមន្តឲ្យគង់ថ្វាយផឹកខាហើយក៏សួរថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនលោកម្ចាស់ទាំងឡាយនឹងនិមន្តទៅណាឬខុទាំងឡាយឆ្លើយថាអើបាសកបាសិកាទាំងឡាយអាត្មានឹងចង់គាល់ព្រះសាស្តាណាចង់គាល់ព្រះសាស្តាព្រោះចេញព្រះវស្សាហើយចង់គាល់ព្រះសាស្តាពួកភិក្ខុណាបានរៀបរាប់ប្រាប់ដល់ញោមញាតដែលជាបាសកបាសិកាយ៉ាងនឹងហើយញោមបាសកបាសិកានឹងក៏វច្រើនដងណាវច្រើនដងដឹងការពេញចិត្តក្នុងការដែលភិក្ខុទាំងឡាយនឹងទៅឲ្យទាល់តែបាននោះទើបតាមទៅហើយខ្សឹបខ្សួលត្រឡប់មកវិញចំណែកភិក្ខុទាំងឡាយទៅដល់វត្តចេតពុនដោយលំដាប់ថ្វាយគុំព្រះសាស្តានិងព្រះមហាថេរទាំងឡាយតាមពាក្យរបស់ព្រះថេរៈណាអសីតិមហាសាវកទាំង80ព្រះអង្គហើយលុះព្រឹកឡើងក៏ចូលទៅកាន់ណាខ្នល់ដែលប្អូនប្រុសរបស់ព្រះមហាថេរអាស្រ័យណាអាស្រ័យនៅដើម្បីបណ្ឌបាតនឹងអីតាមផ្លូវនឹងកដុំពិកៈចាំភិក្ខុទាំងឡាយបាននិមន្តឲ្យគង់ធ្វើបដិសន្ធរៈហើយសួរថាព្រះថេរៈជាបងរបស់ខ្ញុំម្ចាស់នឹងនៅទីណាលំដាប់នោះភិក្ខុទាំងឡាយប្រាប់ដំណឹងនោះដល់កដុំពិកៈកដុំពិកៈនោះក៏ស្រែកយំបំរាស់នដៀលញោមណាស្រែកយំបំរាស់នដៀលទៅនៅទៀតទីចិត្តណាទីចិត្តបាតមូលរបស់ភិក្ខុទាំងឡាយហើយសួរថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនឥឡូវនេះគួរធ្វើយ៉ាងណាទើបល្អណាមិនឲ្យយំមិនញោមបើទៅជាមួយភិក្ខុទាំង60ព្រះអង្គដល់តែមកវិញអត់ឃើញបងប្រុសរបស់ខ្លួនឯងឃើញតែភិក្ខុទាំងឡាយអង្គដទៃដែលបានដឹងដំណឹងថាបងប្រុសនឹងត្រូវបែកក្របភ្នែកទៀតរឹតតែទប់អារម្មណ៍នឹងអត់បានយំយំបំរាស់ននាលទៅវិញទៅមកណាទួញសោកបោកខ្លួនណាដោយប្រការផ្សេងផ្សេងទាំងឯងហើយភិក្ខុទាំងឡាយហ្នឹងក៏ណាភិក្ខុទាំងឡាយថាព្រះថេរៈនឹងលោកត្រូវការឲ្យនរណាមួយទៅអំពីទីនេះក្នុងការនៃបុរសនោះទៅដល់ហើយលោកនឹងមកជាមួយគេដែលលោកមានបំណងណាញោមមានបំណងថាមកដល់ប្រាប់ប្អូនរបស់លោកហើយនឹងចាត់នរណាម្នាក់ឲ្យទៅណាឲ្យទៅហើយលោកនឹងមកជាមួយគេបានជាឲ្យពួកអាត្មាហ្នឹងមកមុនហ្នឹងណាកដុំពិកៈថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនបរោះនោះជាក្មួយរបស់ខ្ញុំឈ្មោះបាលិតៈណាក្មួយឈ្មោះបាលិតៈសូមលោកទាំងឡាយចូលបញ្ជូនបរោះឈ្មោះបាលិតៈនោះទៅចោះភិក្ខុទាំងឡាយហ្នឹងក៏បានបញ្ជូនទៅណាក៏បានបញ្ជូនទៅព្រោះសេចក្តីអន្តរាយដែលកើតឡើងតាមផ្លូវណាញោមណាខ្លាចទៅតាមផ្លូវទៅវាជាធម្មតាខ្លាចវាមានរឿងនេះរឿងនោះកើតឡើងដោយប្រការយ៉ាងណាហ្នឹងក៏ឲ្យបួសជាសាមណេរហ្នឹងបួសសាមណេរសិនទៅហើយចាំទៅកដុំពិកៈក៏បានយល់ព្រមទៀតណាបានយល់ព្រមក៏ធ្វើតាមភិក្ខុទាំងឡាយបានឲ្យជាយោបល់ហ្នឹងទៅក៏ធ្វើតាមហើយក៏បញ្ជូនទៅគ្រានោះភិក្ខុទាំងឡាយឲ្យគេបួសហើយបង្ហាត់ឲ្យសិក្សានៅវត្តបដិបត្តិណាមានទទួលចីវរជាដើមអស់កន្លះខែហើយប្រាប់ផ្លូវឲ្យទៅឲ្យកុំជូនទៅសាមណេរទៅដល់ស្រុកនោះដោយលំដាប់ឃើញបរោះចាស់ម្នាក់ទៀត ទៀបទ្វារនៃស្រុកទើបសួរថាវិហារដែលតាំងនៅក្នុងព្រៃអាស្រ័យស្រុកនេះមានឬទេណាបរិស័ទនឹងថាបពិតលោកម្ចាស់ដ៏ចម្រើនមានហើយលោកម្ចាស់អង្គណាគង់នៅក្នុងវិហារនោះណាហើយព្រះថេរៈឈ្មោះបាលៈគង់នៅទីនោះអញ្ចឹងសូមញោមប្រាប់ផ្លូវដល់អាត្មាបន្តិចមកអាត្មាចង់ទៅទីនោះដល់ហើយចង់ទៅទីនោះណាលោកម្ចាស់ជានរណាអាត្មានឹងជាក្មួយរបស់ព្រះថេរៈនឹងឯងប្រាប់ថាអាត្មានឹងជាក្មួយរបស់ព្រះថេរៈគណៈនោះញាតិញោមបរោះចាស់នោះនាំសាមណេរទៅកាន់វិហារសាមណេរក៏ថ្វាយបង្គំព្រះថេរៈហើយធ្វើវត្តប្រតិបត្តិបម្រើព្រះថេរៈដោយល្អអស់កន្លះខែហើយប្រាប់ថាបពិតលោកម្ចាស់ដ៏ចម្រើនក្ដុំពិកៈជាអ៊ំរបស់ខ្ញុំត្រូវការឲ្យលោកម្ចាស់នឹងត្រឡប់ទៅវិញសូមលោកម្ចាស់ទៅជាមួយខ្ញុំចុះព្រះថេរៈពោលថាអើបើដូច្នោះលោកចូលចាប់ចុងឈើច្រត់របស់យើងចុះសាមណេរនោះក៏ចាប់ចុងឈើច្រត់ចូលទៅកាន់ស្រុកជាមួយនឹងព្រះថេរៈញោមពួកមនុស្សនៅនិមន្តឲ្យគង់ហើយសួរថាបពិតលោកម្ចាស់ដ៏ចម្រើនលោកម្ចាស់នឹងនិមន្តទៅណាថេរៈនឹងតែឆ្លើយថេរៈឆ្លើយថាអើញោមញោមបាសកបាសិកាទាំងឡាយអាត្មានឹងទៅនិមន្តទៅថ្វាយបង្គំព្រះសាស្តាពួកមនុស្សទាំងនោះក៏អង្វរដោយប្រការផ្សេងផ្សេងកម្មបានសំតាមដោយបំណងបញ្ជូនដំណើរថេរៈទៅបានពាក់កណ្ដាលផ្លូវញោមពាក់កណ្ដាលផ្លូវហើយក៏នាំគ្នាខ្សឹបខ្សួរអួដើមកអួអៈណាកន្ទុកកន្ទិញក៏ត្រឡប់មកវិញទៅសាមណេរនឹងទៀតញោមនាំព្រះថេរៈដោយចុងឈើច្រត់ទៅដល់ស្រុកដែលព្រះថេរៈធ្លាប់អាស្រ័យនៅឈ្មោះអង្គថៈញោមស្រុកហ្នឹងណាឈ្មោះសង្កថៈមិនអង្គថៈជាស្រ័យឈ្មោះសង្កថៈហើយនៅហើយក្នុងព្រៃចន្លោះផ្លូវលោកបានឮសំឡេងច្រៀងរបស់ស្ត្រីម្នាក់ញោមឮសំឡេងច្រៀងរបស់ស្ត្រីម្នាក់ដែលជាអ្នកចេញអំពីស្រុកនោះហើយច្រៀងបណ្ដើរឬអស់បណ្ដើរនៅក្នុងព្រៃហើយកាន់យកនិមិត្តក្នុងសំឡេងនោះប៉ិតណាស់ណាញោមមិនមានសំឡេងដទៃដែលអាចផ្សាយទៅពីពេញសរីរៈរបស់បុរសទាំងឡាយតាំងនៅដូចជាសំឡេងស្ត្រីឡើយព្រោះហេតុនោះទើបព្រះមានប្រភិយត្រាស់ថាមនាលភិក្ខុទាំងឡាយតថាគតមិនឃើញសំឡេងដទៃសំបីតែមួយដែលនឹងញ៉ាំងចិត្តរបស់បុរសទាំងឡាយឲ្យតាំងនៅដូចជាសំឡេងនៃស្ត្រីឡើយណាសាមណេរនឹងក៏កាន់យកសំឡេងកាន់យកនិមិត្តក្នុងសំឡេងនោះហើយក៏ប្រឡែងចុងឈើច្រត់ហើយពោលថាបពិតលោកម្ចាស់ដ៏ចម្រើនសូមលោកម្ចាស់ណារងចាំបន្តិចសិនកិច្ចរបស់ខ្ញុំមានដូច្នេះហើយក៏ទៅកាន់សំណាក់របស់ស្ត្រីនោះនាងឃើញសាមណេរហើយណានាងឃើញសាមណេរហ្នឹងហើយបានឈប់ស្ងៀមញោមឈប់ស្ងៀមតែហ្មងសាមណេរបានមកដល់ក៏មានការវិបត្តិដោយសិលណាជាមួយនឹងណាស្ត្រីហ្នឹងទៅថេរៈគិតតែយើងបានឮសំឡេងច្រៀងក្នុងការបាញ់បាញ់នេះឯងក៏សំឡេងនោះសោតជាសំឡេងនៃស្ត្រីសំបីសាមណេរក៏ទៅបាត់យូរលោកនឹងដល់នៅការវិនិច្ឆ័យពិតប្រកបហើយចំណែកសាមណេរនោះធ្វើកិច្ចរបស់ខ្លួនស្រេចហើយបាននិយាយថាបពិតលោកម្ចាស់យើងទាំងឡាយបន្តដំណើរតទៅមុខទៀតចុះគណៈនោះឯងញោមព្រះថេរៈសួរថាសាមណេរអ្នកខ្លាយជាមនុស្សអាក្រក់ហើយឬហើយលោកក៏នៅស្ងៀមណាលោកក៏នៅស្ងៀមសំបីតែព្រះថេរៈលោកសួរច្រើនដងទៀតក៏លោកនៅស្ងៀមណាលោកមិននិយាយអ្វីទាំងអស់នៅស្ងៀមតែម្ដងលំដាប់លោកព្រះថេរៈពោលនឹងលោកដល់ណានឹងលោកដែលជាសាមណេរនោះថាកិច្ចដោយការដែលមនុស្សអាក្រក់ដូចអ្នកចាប់ឈើច្រត់របស់យើងមិនចាំបាច់ទេណាមិនចាំបាច់ទេសាមណេរដល់នៅការសង្វេគញោមហើយក៏ដោះសម្ពុតកាសាយៈណាដោះសម្ពុតកាសាយៈចេញហើយស្លៀកដណ្ដប់ដោយកុហកនិយាយថាបពិតលោកដ៏ចម្រើនកាលមុនខ្ញុំជាសាមណេរតែឥឡូវនេះខ្ញុំត្រឡប់ជាកុហកហើយម្យ៉ាងទៀតការខ្ញុំបួសក៏មិនបានបួសដោយសទ្ធាទេបួសនឹងព្រោះខ្លាចអន្តរាយក្នុងចន្លោះផ្លូវសូមលោកម្ចាស់មកទៅជាមួយខ្ញុំចុះថេរៈលោកនិយាយថាណែអ្នកដ៏មានអាយុ កុហកអាក្រក់ក្តីសាមណេរអាក្រក់ក្តីក៏អាក្រក់វាដូចតែគ្នាទេអ្នកសំបីតាំងនៅក្នុងភាពជាសាមណេរហើយក៏មិនអាចដើម្បីដឹងក៏មិនអាចដើម្បីនឹងធ្វើគុណត្រឹមតែសិលឲ្យបរិបូរណ៍បានជាកុហកនឹងធ្វើសេចក្តីល្អអ្វីបានកិច្ចដោយការដែលមនុស្សអាក្រក់ដូចអ្នកចាប់ចុងឈើច្រត់របស់យើងហ្នឹងវាមិនចាំបាច់មានទេណានាយបាលិតៈក៏ឆ្លើយថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនផ្លូវនឹងមានអមនុស្សច្រើនណាហើយក៏ចក្ខុរបស់លោកម្ចាស់នឹងក៏បែកនឹងនៅក្នុងទីនេះយ៉ាងណាបានលំដាប់នោះប្រធេរៈពោលនឹងនឹងសាននឹងគាត់នឹងថាណានឹងអតីតសាមណេរនឹងថាអ្នកដ៏មានអាយុអ្នកកុំណាកុំអាគិតយ៉ាងនេះឡើយយើងនឹងដេកស្លាប់ក្នុងទីនេះក្តីនឹងដេកននាលនៅទៅវិញទៅមកក្នុងទីនោះក្តីដែលឈ្មោះថាការនៅជាមួយនឹងអ្នករមែងមិនមានទេលោកពោលយ៉ាងនឹងហើយក៏បានពោលបគាថានេះថាណាហើយចោះយើងជាអ្នកមានចក្ខុខូចហើយមកកាន់ផ្លូវឆ្ងាយកន្តរៈណាដេកនៅក៏ដោយចោះនឹងមិនទៅព្រោះភាពជាសម្លាញ់ជាមួយនឹងជនពីលរមែងមិនមានទេយើងជាអ្នកមានចក្ខុខូចហើយមកកាន់ផ្លូវឆ្ងាយកន្តរៈនឹងស្លាប់ក៏ដោយចោះនឹងមិនទៅព្រោះភាពជាសម្លាញ់នឹងជនពីលរមែងមិនមាននៃបាលិតៈបានលើពាក្យនោះហើយយោមកាលសេចក្តីសង្វេគនឹកថាយើងធ្វើកម្មធ្ងន់ប្រព្រឹត្តទៅដោយរហ័សមិនសមគួរណដូច្នេះហើយខ្សឹបខ្សួលស្ទុះចូលទៅកាន់ព្រៃបានកិច្ចចេញទៅដោយប្រការដូច្នោះឯងដោយណាដោយដែលជះនៃសិលរបស់ប្រធេរៈគណៈនោះណាកម្ពលសិលារបស់កម្ពលសិលាអាសនៈរបស់សកទេវរាជបណ្ដោយនឹង60យោជន៍ញោមបណ្ដោយ60យោជន៍ទៅតឹង50យោជន៍កម្រាស់15យោជន៍មានពណ៌ដូចផ្កាជ័យព្រឹកណាមានពណ៌ដូចផ្កាជ័យព្រឹកមានប្រកដីស្រុតចុះក្នុងវេលាប្រថាប់គង់និងប៉ោងឡើងក្នុងវេលាស្ដេចក្រោកឡើងសំដែងកាការៈក្តៅសកទេវរាជនឹងទ្រង់ត្រេះរិះថានរណាណប្រាថ្នានឹងយ៉ាងយើងឲ្យឃ្លាតចាកឋានដូច្នេះហើយទ្រង់ក៏ក្រឡេកចុះមកបានឃើញប្រធេរៈដោយទឹកបច្ចក្ខុញោមហេតុនោះព្រះហេតុនោះព្រះបុរាណាចារ្យទាំងឡាយទើបលោកពោលថាសហសនេតដែលជាស្ដេចនៃពួកទេវតាមើលដោយទឹកបច្ចក្ខុទ្រង់ជ្រាបថាព្រះបាលថេអង្គនេះណាព្រះចក្របាលថេអង្គនេះតេះដៀលបុគ្គលបាបជំរះគ្រឿងចិញ្ចឹមជីវិតដោយបរិសុទ្ធហើយសហសនេតដែលជាស្ដេចនៃទេវតាទ្រង់ក៏លេចមើលដោយទឹកបច្ចក្ខុហើយទ្រង់ជ្រាបថាព្រះចក្របាលថេអង្គនេះធ្ងន់ក្នុងធម៌ត្រេកអរក្នុងសាសនាអង្គុយនៅហើយក្នុងព្រៃគណៈនោះសកទេវរាជទ្រង់ត្រេះរិះថាបើយើងនឹងមិនទៅកាន់សំណាក់របស់លោកដែលជាអ្នកតេះដៀលបុគ្គលបាបធ្ងន់ក្នុងធម៌បែបនោះក្បាលរបស់យើងនឹងក៏បីបែកជា7ចំណែកយើងនឹងទៅកាន់សំណាក់របស់លោកណាលោកទ្រង់ប្រាតម្រេះដូច្នេះហើយក៏ស្ដេចយាងទៅហេតុនោះបុរាណាចារ្យទាំងឡាយទើបពោលថាលំដាប់នោះទេវរាជឈ្មោះសកសហសនេតណាមានប្រណិតជ្រាបនៅហេតុកំណត់ដោយពន្ធជាធំជាងទេវតាត្រូវទ្រង់សរីរៈរបស់ស្ដេចរបស់ទេវរាជស្ដេចនគរស្ដេចនៃទេវតាមកហើយដោយមួយរំពេចញោមចូលទៅចិត្តព្រះចក្របាលថេនឹងឯងលុះចូលទៅចិត្តហើយបានទ្រង់ធ្វើសម្លេងនៃជើងក្នុងទីប្រធេរៈគណៈនោះប្រធេរៈសួរសកទេវរាជថាអ្នកណានឹងសកទេវរាជនឹងឆ្លើយថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនខ្ញុំជាអ្នកដើរផ្លូវឆ្ងាយជាអ្នកដំណើរប្រធេរៈសួរថាបាសកអ្នកនឹងទៅទីណាបបិទ្ធលោកម្ចាស់ដ៏ចម្រើនខ្ញុំនឹងទៅកាន់ក្រុងសាវត្ថីទៅចោះអ្នកដ៏មានអាយុទៅចោះហើយបាសកហ្នឹងគឺសួរឆ្លើយសួរក៏បានតបថាលោកម្ចាស់ដ៏ចម្រើននិមន្តទៅកាន់ទីណា សំបីអាត្មាហ្នឹងក៏ទៅកាន់ទីនោះដែរណាបើដូច្នោះយើងទាំងឡាយទៅជាមួយគ្នាចោះលោកម្ចាស់អីប្រធេរៈថាយើងជាមនុស្សទុពលភាពទេណាការយឺតយូរនឹងមានការយឺតយូរនឹងមានដល់អ្នកដែលនៅជាមួយយើងហើយសកទេវរាជថាកិច្ចបញ្ញាប់របស់ខ្ញុំកណាហ្នឹងមិនមានទេបងណាមិនមានទេសំបីខ្ញុំកណានឹងនៅជាមួយលោកម្ចាស់ហើយនឹងបានបញ្ញកិរិយាវត្ថុ10ប្រការប្រការទី1យើងទាំងឡាយនៅជាមួយគ្នាចោះលោកម្ចាស់ថេរៈគិតថានោះនឹងជាសប្បុរសទៅពោលថាបើយ៉ាងនេះហើយចាប់ចុងឈើច្រត់របស់អាត្មាភាពចោះបាសកណាប៉ុណ្ណឹងអាញោមណាប៉ុណ្ណឹងណាសូមអនុមោទនានឹងមានវគ្គបន្តទៀតណាសូមញាតិញោមជ្រះថ្លាដើម្បីបាននៅចំណែកនៃកុសលផលបុណ្យគ្រប់គ្រប់ព្រះអង្គនិងគ្រប់គ្រប់គ្នាសូមអនុមោទនា